ស្មោះនឹងខ្លួនឯងយើងស្រឡាញ់គេថែមទាំងស្មោះស្ម័គ្រកត្រាចេញអស់ពីដួងហឫទ័យនៅទីបំផុតត្រូវបានបរាជ័យអាសាឥតន័យនៅក្នុងជីវិតទោសៈនាំឆ្លោះមហៈវង្វេងលោភៈជាក់ស្ដែងជាប់ហើយថែមស្អិតអ៊ីសាចំណែនហួសបើនឹងគិតទិដ្ឋិសុខពិតញាតគ្នាអបាយកោធាចិត្តអន់មតៈស្រវឹងរាគៈរំពឹងឥតរសាយវិបលាសឥតគង់មិនដែលចំណាយដោះស្រាយមិនដានសែនអន្តតាដូច្នេះសូមចាំត្រូវប្រឹងកោតក្រែងស្មោះនឹងខ្លួនឯងស្ម័គ្រដោយបញ្ញា។